ស្ដីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Momshare ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីលាយលាបមុខប្រើពេលថ្ងៃដែលអាចជួយផ្ដល់សំណើមដល់ស្បែកមុខនិងជួយឲ្យផ្ទៃមុខសភ្លឺថ្លាបានលឿនសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីសម្រាប់រូបមន្តនេះយើងត្រូវការគ្រឿងផ្សំតែ3មុខប៉ុណ្ណោះគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺលាយលាបមុខផនកូរ៉េប្រទាលកន្ទុយក្រពើចំនួន3កញ្ចប់លាយលាបមុខផនកូរ៉េប្រទាលកន្ទុយក្រពើនឹងជួយបំបត្តិមុននិងធ្វើឲ្យស្បែកមានសំណើមហើយធ្វើឲ្យផ្ទៃមុខសខ្ចីត្រឹមតែ1នាទីគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺសេរ៉ូមប៉េងប៉ោះចំនួន3ស្លាបព្រាកាហ្វេសេរ៉ូមប៉េងប៉ោះនឹងជួយធ្វើឲ្យស្បែករបស់បងប្អូនភ្លឺរលោងនិងសភ្លឺថ្លាបានលឿននិងមានប្រសិទ្ធភាពខ្ពស់ជាមួយនឹង SPF ដល់ទៅ35បន្ទាប់មកយើងត្រូវការវីតាមីន NO ចំនួន2គ្រាប់វីតាមីន NO នឹងជួយថែរក្សានិងផ្ដល់សំណើមដល់ស្បែកហើយធ្វើឲ្យផ្ទៃមុខរបស់បងប្អូនមើលទៅភ្លឺរលោងភ្លាមសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តនេះគឺល្អណាស់សម្រាប់អ្នកដែលមានមុខស្រអាប់មិនស្រស់ថ្លាលាយលាបមុខរបស់យើងគឺបានរួចរាល់បងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ខែសូមលាបឡេនេះនៅលើផ្ទៃមុខថ្នមៗបន្ទាប់ពីលាងសម្អាតមុខរួចឬពេលបងប្អូនចេញក្រៅដែលប្រើរូបមន្តនេះជាប្រចាំនឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលទន់រលោងនិងភ្លឺថ្លាជាងមុនហើយបងប្អូននឹងទទួលបានផ្ទៃមុខដែលសខ្ចីនិងក្មេងជាងវ័យជារៀងរហូតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ